បើនិយាយពីជនជាតិសុងនោះមនុស្សជាច្រើនប្រហែលជាធ្លាប់បានស្គាល់ហើយតាមរយៈរឿងភាគបុរាណចិនឬក៏អ្នកជួយចិត្តអានឬស្ដាប់ប្រវត្តិសាស្ត្រជនជាតិសុងនោះមានភាពក្លាហាននិងពូកែក្នុងការប្រយុទ្ធទើបគ្មានប្រទេសណាអាចលុបបំបាត់ជនជាតិសុងនោះទាំងស្រុងបានទេយ៉ាងច្រើនបានមួយរយៈនេះបានធ្វើឲ្យអ្នកគ្រប់គ្រងរាជវង្សជាច្រើនរបស់ប្រទេសចិនឈឺក្បាលមិនចេះចប់មិនចេះហើយនៅក្នុងរាជការនៃអធិរាជអ៊ូរាជវង្សហានលីវឆាធ្លាប់បានកម្ចាត់កុលសម្ព័ន្ធនេះឲ្យរត់ចាត់ចាយពីទឹកដីរបស់ខ្លួនម្ដងនិងជំនាន់អធិរាជមហាថាងលីស៊ីមីងបានដុតស្មៅដែលជាកន្លែងចិញ្ចឹមសត្វរបស់ពួកគេចោលទាំងស្រុងធ្វើឲ្យពួកគេរត់ចោលទឹកដីម្ដងទៀតប៉ុន្តែរឿងទាំងនេះនៅតែមិនមានវិធីដើម្បីលុបបំបាត់ជាតិសាសន៍នេះចោលទាំងស្រុងនោះទេជាសំណាងល្អទូជនជាតិសុងនោះមិនត្រូវបានបញ្ចប់ទាំងស្រុងក៏មិនមានការរំខានអ្វីជាធំដុំនោះទេទូទៅវិញពួកកុលសម្ព័ន្ធសុងនូដែលបែកបាក់បានរួមចូលជាមួយជនជាតិភាគតិចផ្សេងផ្សេងហើយចាប់ផ្ដើមជីវិតថ្មីរបស់ពួកគេជនជាតិសុងនូគឺជាជាតិសាសន៍មួយភាគខាងជើងនៃប្រទេសចិនក្នុងសម័យបុរាណទោះជាយ៉ាងណាក៏ដោយជាតិសាសន៍នេះមិនមែនមានជាតិសាសន៍តែមួយនោះទេប៉ុន្តែមានការលាយឡំជាមួយជាតិសាសន៍ដទៃជាច្រើនមូលហេតុគឺដោយសារជនជាតិសុងនូរស់នៅជិតប្រទេសរុស្ស៊ីដែនដីកណ្ដាលឬប្រទេសចិននិងតំបន់អាស៊ីខាងលិចជនជាតិសុងនូមិនត្រឹមតែមានអំណរគ្រប់គ្រងប្រទេសចិនប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបើកការវាយប្រហារយ៉ាងខ្លាំងក្លាដើម្បីគ្រប់គ្រងពាក់កណ្ដាលនៃភពផែនដីយើងនេះនិយាយឲ្យខ្លីពួកគេចង់ប្រយុទ្ធឥទ្ធិពលរបស់គេទូទាំងពិភពលោកដូច្នេះហើយក្នុងរយៈពេលដ៏យូរនៃការធ្វើសមាហរណកម្មជនជាតិសៀងនូបានធ្វើវាបណ្ដាបណ្ដាលនៅតំបន់ជុំវិញរបស់ជនជាតិខ្លួនរឿងទាំងនេះបណ្ដាលឲ្យមានការលីលំជាតិសាសន៍ជាច្រើនបញ្ចូលគ្នាមិនត្រឹមតែប៉ុណ្ណោះជនជាតិសុងនូក៏មានកុលសម្ព័ន្ធនិងឈ្មោះក្រៅជាច្រើនផងដែរឧទាហរណ៍ក្នុងសម័យរាជវង្សសានពួកគេត្រូវបានគេហៅថាគួយហ្វាងហ៊ុននិងម៉ៅវ៉ាន់ក្នុងអំឡុងសម័យកាលនីតិខៈរដូវនិងសត្យរដូវពួកគេត្រូវបានហៅថាជនជាតិយ៉ុងនិងក្នុងសម័យសង្គ្រាមនគរទាំង6ពួកគេត្រូវបានស្គាល់ថាជាកុលសម្ព័ន្ធទីក្រោយមកទៀតពួកគេត្រូវបានគេហៅថាសុងនូគឺជាជនជាតិកុលសម្ព័ន្ធបុរាណហើយក៏មានការអភិវឌ្ឍនិងមានកុលសម្ព័ន្ធជាច្រើនខុសៗគ្នាហើយពួកគេទៀតសោតតែងតែឈ្លានពានភៀកខាងត្បូងនោះគឺប្រទេសចិនសូមបញ្ជាក់ថាកុលសម្ព័ន្ធសុងនូបានបដូរឈ្មោះជាច្រើនទៀតនៅសម័យក្រោយៗតែនៅក្នុងវីដេអូភាគមួយនេះខ្ញុំមិនបានលើកមកលម្អិតទាំងស្រុងនោះទេក្នុងអំឡុងពេលរាប់រយឆ្នាំនៃការពង្រីកទឹកដីរបស់កុលសម្ព័ន្ធសុងនូពួកគេធ្លាប់បានបង្កើតជាអាណាចក្រដ៏មានអំណាចមួយដោយផ្អែកលើឥទ្ធិពលរបស់គេលិសិនតឹងពីមហាកំផែងប្រទេសចិនទៅកាន់សមុទ្រកាហ្វ្យាក្នុងទ្វីបអឺរ៉ុបចក្រភពសុងនូឬហៅថាម៉ុងហ្គោលគឺបានគ្រប់គ្រងពិភពលោកជិតពាក់កណ្ដាលផែនដីម្យ៉ាងវិញទៀតពួកគេគឺជាកុលសម្ព័ន្ធដ៏ខ្លាំងបំផុតយោងទៅតាមការស្រាវជ្រាវរបស់អ្នកជំនាញនៅពេលបច្ចុប្បន្ន
ក្នុងអំឡុងពេលដំណើរការសមាហរណកម្មជនជាតិសុងលូមានលក្ខណៈរបស់ប្រជាជននៅតំបន់ទំនាបកណ្ដាលឬជនជាតិចិនក៏ដូចជាប្រជាជនអាស៊ីកណ្ដាលនិងទ្វីបអឺរ៉ុបដែលមានកម្ពស់ខ្ពស់និងមានធំពួកគេមានភាពក្លាហាននិងពូកែប្រយុទ្ធហើយវាពិបាកសម្រាប់ជនជាតិដទៃទៀតដែលនៅជុំវិញពួកគេក្នុងការប្រកួតប្រជែងជាមួយពួកគេនេះក៏ជាហេតុផលមួយដែលអនុញ្ញាតឲ្យជនជាតិសុងលូត្រួតត្រាគ្រប់ទិសទីក្នុងរយៈពេលមួយផងដែរវាច្បាស់ណាស់ដោយសារតែសមត្ថភាពប្រយុទ្ធដ៏ខ្លាំងក្លានេះទើបពួកកុលសម្ព័ន្ធសុងលូតែងតែដឹកនាំតបវាលោកប្រទេសចិនជាញឹកញាប់ធ្វើឲ្យអ្នកគ្រប់គ្រងនៃរាជវង្សចិនទាំងអស់ចង់កំចាត់ពួកគេចោលទាំងស្រុងតែប្រទេសចិនមានតែចិត្តប៉ុន្តែគ្មានកម្លាំងដូច្នេះហើយជនជាតិសុងលូបានបញ្ជូនកងទ័ពអុកឡុកតាមព្រំដែនតាំងពីជំនាន់រាជវង្សសាងដល់រាជវង្សហានរឿងទាំងនេះក៏បញ្ជាក់អំពីកម្លាំងយោធាដ៏ខ្លាំងក្លាបំផុតរបស់ជនជាតិសុងលូសម័យបុរាណតើប្រជាជាតិសុងលូមានអំណាចខ្លាំងប៉ុណ្ណាអ្នកប្រហែលជាយល់ដោយគ្រាន់តែខ្ញុំលើកឧទាហរណ៍មួយចំនួនប៉ុណ្ណោះបន្ទាប់ពីឈិងស៊ីហួងបានបង្រួបបង្រួមទឹកដីនគរទាំង6ហើយបង្កើតជារាជវង្សឈិងនៅពេលនោះចក្រភពឈិងប្រឈមមុខនឹងបញ្ហានៃការឈ្លានពានរបស់កុលសម្ព័ន្ធសុងលូទើបអធិរាជឈិងស៊ីហួងបង្ខំចិត្តប្រមូលកម្លាំងមនុស្សជា100,000អ្នកជារៀងរាល់ឆ្នាំដើម្បីកសាងមហាកំផែងរារាំងការអុកឡុកតាមព្រំដែនដែលកុលសម្ព័ន្ធនេះតែរឿងទាំងនេះក៏បានធ្វើឲ្យប្រទេសជាតិធ្លាក់ចុះខ្សោយមួយរំពេចរឿងទាំងនេះក៏ជាដើមហេតុដែលបង្កបញ្ហាឲ្យរាជវង្សឈិងឈានដល់ការវិនាសទោះជាយ៉ាងនេះក្តីដោយសារជនជាតិសុងលូជាប្រជាជាតិភ្នៃចរពួកគេមិនមានទីលំនៅច្បាស់លាស់ហើយគួបផ្សំនឹងសមត្ថភាពប្រយុទ្ធដ៏ខ្លាំងក្លារបស់ពួកគេវាជារឿងពិបាកសម្រាប់រាជវង្សក្នុងប្រទេសចិនក្នុងការបង្ក្រាបពួកគេនៅទីបំផុតពួកគេគ្មានជម្រើសអ្វីក្រៅពីសាងសង់មហាកំផែងនៅភាគខាងជើងហើយឲ្យមេតបមឹងធានដឹកនាំកម្លាំងតបជីងទៅការពីព្រំដែននិងវាបណ្ដេញពួកគេឲ្យរត់ភៀសខ្លួនទៅឆ្ងាយពីតំបន់ព្រំដែនចក្រភពជីងដូច្នេះហើយពួកសុងលូមិនហ៊ានមកគៀកភៀសខាងត្បូងទៀតឡើយប៉ុន្តែមិនថាការធ្វើសង្គ្រាមបង្ក្រាបជាច្រើនដងច្រើនសារហូតដល់ការកសាងមហាកំផែងក៏មិនអាចនាំមកនៅស្ថិរភាពព្រំដែនមកដល់ប្រទេសចិនបានយូរអង្វែងនោះទេនៅក្នុងជំនាន់រាជវង្សហានដែលដឹកនាំដោយអធិរាជលាវប៉ាងដែលជាស្ថាបនិកនៃរាជវង្សហានលាវប៉ាងទ្រង់ក៏ចង់កំចាត់កុលសម្ព័ន្ធនេះចោលទាំងស្រុងផងដែរអធិរាជមហាហានលាវប៉ាងក៏បានសម្រេចចិត្តដឹកនាំបេសកកម្មនេះដោយផ្ទាល់ប៉ុន្តែអ្វីៗមិនដូចការរំពឹងទុកឡើយការដែលធ្វើអ្វីប្រញាប់ប្រញាល់ពេកមិនបានគិតឲ្យបានម៉ត់ចត់ទីបំផុតវាគង់នឹងនាំមកនៅភាពបរាជ័យជាក់ជាមិនខានពេលនោះមិនថាវាជាគុណសម្បត្តិផ្នែកភូមិសាស្ត្រកំឡាំងទ័ពគឺមហាហានអន់ជាងពួកសុងលូឬហ៊ុនលាវប៉ាងត្រូវបានបរាជ័យយ៉ាងធ្ងន់ធ្ងរនៅភ្នំប៉ាយហើយត្រូវកុលសម្ព័ន្ធសុងនូឡោមព័ទ្ធនៅទីនោះការឡោមព័ទ្ធភ្នំប៉ាជារឿងដ៏ល្បីល្បាញក្នុងប្រវត្តិសាស្ត្រប្រសិនបើគ្មានកុលល្បិចរបស់ឈិនភីងទេប្រហែលពេលនោះអធិរាជមហាហានលីវប៉ាងប្រកាសណាស់អាចនឹងបាត់បង់ជីវិតគ្រប់ពេល
នៅពេលដែលលីវប៉ាងបានរត់គេចខ្លួនរួចរស់ជីវិតត្រឡប់ទៅឆាងអានវិញត្រង់មិនដែលគិតចង់វាយប្រហារពួកហ៊ុនឬសុងនូម្ដងទៀតទេប៉ុន្តែបានជឿរើសធ្វើជាមិត្តតាមរយៈការចងសម្ព័ន្ធភាពនិងការរៀបអភិពិពាដើម្បីឲ្យគាត់អាចការពាររាជវង្សហានជាបណ្ដោះអាសន្នហើយទទួលបានសន្តិភាពនិងស្ថិរភាពនៃអំណាចនយោបាយរបស់ត្រង់ទោះជាយ៉ាងណាក៏ដោយការចរចាសំសឹកសន្តិភាពគឺមិនខុសពីការសុំចុះចាញ់នោះទេគ្រាន់តែពាក្យចរចាសន្តិភាពនេះវាពិរោះជាងពាក្យថាចុះចាញ់រឿងទាំងនេះបានធ្វើឲ្យពួកកុលសម្ព័ន្ធសុងនូកាន់តែបានចិត្តហើយគិតថារាជវង្សហានខ្លាចពួកគេយ៉ាងខ្លាំងដូច្នេះហើយពួកគេតែងតែឈ្លានពាននិងកាន់កាប់តំបន់ព្រំដែននៃរាជវង្សហានហើយតែងតែបង្កបញ្ហាឥតឈប់ឈរជាច្រើនចំនួនក្នុងរាជវង្សហានហើយជំបាំងរលើពួកសុងនូតែងតែយកឈ្នះរាជវង្សហានតែរហូតមកដល់ចំនួនអធិរាជអ៊ូនៃរាជវង្សហានលីវឆើទើបកុលសម្ព័ន្ធសុងនូបានរងបរាជ័យយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីអធិរាជអ៊ូនៃរាជវង្សហានឡើងសោយរាជនិងបានកាន់កាប់អំណាចក្នុងដៃពេញលេញត្រង់បានអនុវត្តគោលនយោបាយចងសម្ព័ន្ធមិត្តជាមួយក្រុមកុលសម្ព័ន្ធសុងនូមួយក្រុមផ្សេងទៀតចំណែកឯម្ខាងទៀតត្រង់បានបញ្ជូនមេតប2រូបគឺអ៊ុយឈីងនិងហូឈីពីងដឹកនាំតបទៅបង្ក្រាបកុលសម្ព័ន្ធសុងនូមួយក្រុមផ្សេងទៀតក្រោយមកត្រង់បានកម្ចាត់ពួកកុលសម្ព័ន្ធសុងនូទាំងស្រុងការទទួលបានជ័យជំនះម្ដងនេះក៏បានលុបលាងភាពអាម៉ាស់របស់អធិរាជនិងប្រទេសចិនកាលពីសម័យបុរាណចាប់តាំងពីពេលនោះមកពួកហ៊ុនឬសុងនូទោះបង្កបញ្ហាគឺបានត្រឹមតែឆក់ប្លន់តាមព្រំដែនតិចតួចប៉ុណ្ណោះតែរងើកភ្លើងដល់តិចតួចក៏ដោយបើមិនទាន់រលត់អស់វានឹងធ្វើឲ្យប្រៃនៅជុំវិញនោះឆេះនៅថ្ងៃណាមួយមិនខានការដែលបណ្ដោយឲ្យមានការឆក់ប្លន់នៅតាមព្រំដែនតិចតួចដោយមិនសូវអើពើវាបានបន្សល់គ្រោះថ្នាក់លាក់កំបាំងមុខដែលបង្កបញ្ហាធំដល់ប្រទេសចិននាពេលអនាគតបន្ទាប់ពីត្រូវបានបរាជ័យក្រោមថ្វីដៃរបស់អធិរាជអ៊ូនៃរាជវង្សហានជនជាតិភៀតតិចសុងនូបានជួបប្រទះការបែកបាក់តែការបែកបាក់នេះក៏ក្លាយជាការរួមបញ្ចូលដ៏អស្ចារ្យជាលើកដំបូងរបស់កុលសម្ព័ន្ធសុងនូវាមិនមែនមានតែជាតិសាសន៍មួយឬកុលសម្ព័ន្ធមួយដូចមុនទេប៉ុន្តែកុលសម្ព័ន្ធសុងនូត្រូវបានបង្កើតឡើងដោយកុលសម្ព័ន្ធនៃកម្លាំងកុលសម្ព័ន្ធផ្សេងទៀតបន្ទាប់ពីការទទួលបរាជ័យនេះប្រជាជាតិទាំងនេះបានប្រឈមមុខនឹងស្ថានភាពនៃការបាក់បែកជាលក្ខណៈធម្មជាតិនិងបណ្ដាលឲ្យកុលសម្ព័ន្ធនេះបែងចែកជាពីរគឺសុងនូខាងត្បូងនិងសុងនូខាងជើងបន្ទាប់ពីការបង្ក្រាបរបស់មហាហានជនជាតិសុងនូទាំងអស់បានជ្រើសរើសផ្លាស់ទីទៅជិតប្រទេសនិងតំបន់ជុំវិញអ្នកខ្លះបានជ្រើសរើសធ្វើសមាហរណកម្មនៅអាស៊ីកណ្ដាលអាស៊ីខាងលិចនិងតំបន់មួយចំនួននៅអឺរ៉ុបខណៈដែលអ្នកផ្សេងទៀតគ្រាន់តែជ្រើសរើសធ្វើសមាហរណកម្មនៅតំបន់ទំនាបកណ្ដាលហើយជួកាន់កាប់ទឹកដីប៉ាយីនៃកូលីងដើម្បីរស់នៅទីនោះជីវភាពរស់នៅប្រកបដោយស្ថិរភាពដែលជាអ្វីដែលពួកកុលសម្ព័ន្ធពួកគេមានសັບថ្ងៃនៅក្នុងការអភិវឌ្ឍប្រវត្តិសាស្ត្រដ៏យូរលង់នៃតំបន់ទីបេនិងតំបន់យូណានគីចៅនិងស៊ីឈួនពួកហ៊ុនឬសុងនូទាំងនេះបានបន្តធ្វើសមាហរណកម្មជាមួយក្រុមជនជាតិភៀតតិចក្នុងតំបន់
ហើយពួកកុលសម្ព័ន្ធសុងនូក៏បានសម្របខ្លួនទៅតាមទំនៀមទម្លាប់ក្នុងស្រុករបស់ជនជាតិដើមរឿងទាំងនេះវាគឺជាការពិបាកណាស់សម្រាប់យើងក្នុងការកំណត់ថាតើក្រុមជនជាតិណាជាពុជសាសរបស់សុងនូឲ្យពិតប្រាកដបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយប្រវត្តិសង្ខេបរបស់ជនជាតិសុងនូភាគមួយសូមបញ្ចប់ទៅត្រឹមនេះសង្ឃឹមថាជួបបងប្អូននៅវីដេអូភាគក្រោយទៀត